បងគ្រូជំនាញសួរបងបងតអគ្នាដែលជាអតិជនចាស់អតិជនថ្មីរបស់ខ្លាំងមិនសងលុយរយនយើងខ្ញុំថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូននៅរយន3គ្រឿងដែលជាប្រភេទលុយស៊ីល X500 ឆ្នាំ2020និង21មានអាសុផាសពតនិងគូរូចំណែកឡានគូរូឆ្នាំ2020នេះវិញគឺធានាជូនថាឡានដែលនៅស្អាតឡានដែលអត់ប៉ះអត់បុកអត់ក្លាប់កាត់តបដោពណ៌កាត់បានពីម្ចាស់ដើមទី1ផ្ទាល់យើទៅបងអាចមកសាក់តែផ្ទាល់នៅខាងឃ្លាំងបានបងយើទៅគឺធានាជូនទឹកថ្នាំគឺសេនមកជុំបងអាចអញ្ជើញមកខាងក្នុងអីបានចាបងចំពោះខាងក្នុងគឺនៅស្អាតដូចគ្នាបងស្អាតទាំងខាងក្នុងនិងខាងក្រៅសាច់ជ័រសាច់ជាងអីគឺអត់មានដាច់កលិតកលាត់ឡើយណាណាបងនៅថ្មីមិនតែស្បែកពុកអីគឺនៅថ្មីទានាជូនបងហើយអបសិនវិញមានដេបញ្ចុះពីខាងក្រៅវ៉ាឡេឆាចទូទឹកកក head up display អីនោះនិយាយទៅគឺទានាជូនបងអាចមើលខាងក្រោយអីបានណាបងក្រោយក៏នៅថ្មីដែរបងទានាជូនបងសាច់ជ័រសាច់ជាងគឺកន្លែងណាក៏មានដាច់កលិតកលាត់ដែរសំបីតែថង់ផ្លាស្ទិកអីក៏នៅដែរណាបងហើយនេះផងដែរគឺទ្វារខាងក្រោយអូតូខាងក្រោយអីគឺនៅថ្មីទៅថង់ផ្លាស្ទិកអីកម្ររកបានណាបើតែគ្រឿងប្រដាឡានក៏នៅថ្មីនៅមានណាបងយល់ទៅគឺធានាជូនបងថាឡានដែលថ្មីឡានដែលស្អាតបើសិនជាបងមានតម្រូវការបងចង់ទិញអីបងអាចអញ្ជើញមកខាងឃ្លាំងបានបងអត់ចាំបាច់ឲ្យបងភ័យបារម្ភទេគឺធានាជូនចង់បងរំលោះបងចង់បងផ្ដាច់វាយដោអីយល់ទៅគឺបានទាំងអស់បងគឺធានាជូនគឺជាឡានប្រភេទដែលឡានដែលស្អាតបើសិនជាបងចង់មកដល់ទីតាំងគឺខាងទីតាំងយើងស្ថិតនៅផ្លូវ OCIC ហួនរបងមូននាងកែមប្រហែល200ម៉ែត្របងនឹងឃើញឃ្លាំងធំៗ3ជាប់គ្នាបងច្រើន